ស៊ីបាយអត់ទេចែមស៊ីបាយអីនេះអត់ស៊ីបាយអត់ចែមស៊ីបាយនេះអត់ស៊ីបាយអត់ទេយីអែមស៊ីបាយអត់ចែឌឺម្នាក់អត់ទេអែមស៊ីបាយអត់ទេអីអត់អត់ទេអែមស៊ីទៀតអត់បាយអត់ទេលឿនអត់ទេស៊ីបាយលឿនស៊ីបាយអត់ទេអត់បាយអត់ស៊ីចៅស៊ីបាយមកឆ្ងាញ់ហងអានេះឌឺមែនស៊ីបាយទេអត់ស៊ីបាយអើយមិនដល់មិនស្រាប់ទេអីនេះអូយកូនកូនអើយទៀតហើយប្រាក់ប្រាក់កូនអូយទៅទៀតហើយអូយម៉ៅម៉ៅទៅប៉ាប៉ាហ៎ប៉ាប៉ាអញអស់និយាយមកខ្ញុំឈ្មោះសនពិសិដ្ឋខ្ញុំមានតួនាទីជាអគ្គនាយកក្រុមហ៊ុនធំមួយនៅក្នុងក្រុងភ្នំពេញហើយឥឡូវនេះខ្ញុំបានបោះបង់ចោលមុខងារនោះក៏ព្រោះទៅដើរតាមផ្លូវសម័យរបស់ខ្ញុំខ្ញុំគ្រាន់តែចង់មានផ្ទះតូចមួយនៅក្បែរមកបាត់ឥឡូវនេះខ្ញុំបានតាមផ្លូវសម័យខ្ញុំហើយទម្លាប់របស់ខ្ញុំគឺខ្ញុំតែងតែងើបនៅពេលព្រឹកវេលាម៉ោង5ព្រឹកហើយការងើបរបស់ខ្ញុំមិនបាច់ដាក់ម៉ោងរោទ៍ទេក៏ព្រោះតែម៉ែឌឺអញទៀតឯងហ៎ហ៎ទៀតវាមិនដែរម៉ាក់ដែរដេកពីម៉ោង5ព្រឹកយ៉ាវាថាម៉ែណាម៉ែឯងហ្នឹងហើយហើយវិញហើយបញ្ហារបស់ខ្ញុំមួយទៀតគឺខ្ញុំតែងតែភ្លេចហូបបាយថ្ងៃត្រង់ប៉ុន្តែពេលនេះអស់បញ្ហាហើយអត់លឿនអត់ស៊ីបាយអត់ស៊ីបាយអត់ស៊ីបាយអត់ទេចែមស៊ីបាយអីនេះអត់ស៊ីបាយអត់ចែមស៊ីបាយនេះអត់ស៊ីបាយអត់ទេយីអែមស៊ីបាយអត់ចែឌឺម្នាក់អត់ទេអែមស៊ីបាយអត់ទេអីអត់អត់ទេអែមស៊ីទៀតអត់បាយអត់ទេលឿនអត់ទេស៊ីបាយអត់ចែឌឺម្នាក់លឿនស៊ីបាយអត់ទេអត់បាយអត់ស៊ីចៅស៊ីបាយមកឆ្ងាញ់ហងអានេះឌឺមែនស៊ីបាយទេអត់ស៊ីបាយអើក្រោយពីខ្ញុំរស់នៅទីនេះមួយរយៈអ្វីអ្វីក៏បានផ្លាស់ប្ដូរស៊ីបាយអត់បាយស៊ីបាយដល់មកស៊ីបាយឯងឲ្យទៅរៀនឯងនេះអត់ទេស៊ីបាយអត់អត់យោអើយឯងស៊ីបាយគេទេណាតប៉ាថោះក្តៅវិញឯងក៏បាក់បដៅវិញហ៎អាកាតាណាគេហ៎កាតាណាណាស៊ីបាយអត់ស៊ីទេត្រូវឲ្យចង់ទៅមែនណាអត់ចាឯងកាត់ទៅឪវាហើយហ៎កាត់ឪវាមែនអត់ចេញមកហ៎ហើយតែតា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 ឯងនេះហ่ะឯងនេះមកមកឯងស្បែកជើងហោះឡើងអត់ស៊ីបាយអត់អត់ឯងចាំបាបែមស៊ីឯងលូកពូឯងទៅរៀនអត់អើហើយឌឺអញមែនយោឯងឌឺទៀតណាឯងឯងយ៉ាត់ហោះឯងទៅលឿនលឿនស៊ីបាយស៊ីអត់ឯងនេះឯងស៊ីបាយអត់ស៊ីអត់អត់យោអត់អត់យោឯងយោhỏi xin ba đây hả xin ba đây hả xin ba đây hả chết mày mà đang mình sập thế này ôi con con này ôi tiền ơi bè bè con ôi tôi tiền ơi ôi mày mày cái papa hả papa papa ស្អីអត់ទេប្រកូនងាប់ហើយមិនហ្នឹងហ៎មិនហ្នឹងហ៎វាមិនចិត្តហើយខ្ញុំឲ្យកូនពីស៊ីបាយវាអត់ព្រមស៊ីសោះនេះទៀតហើយណែឯងហ្នឹងហើយមានកន្លងណាទៅរៀននេះមួយខែមួយខែឲ្យតែដល់ម៉ោងស៊ីបាយអញអញ ប្រាប់បងស្ដាប់កូនអញ្ចឹង អញអញហត់ដីណាអញទឹកចិត្តម្ដាយហ៎ថ្ងៃណាក៏វាយថ្ងៃណាក៏វាយវាមិនហ៎វាមិនអាបលឹមឡើងមនុស្សគេមិនទាន់ងើបពីដីផងដេញឯងទៅមើលរៀនម៉ោង5ប្រាប់ជួយពិចារណាមើលវាមិនខ្ញុំឲ្យវាក្រោកតាំងពីម៉ោង5ដើម្បីរៀបចំខ្លួនឲ្យចូលរៀបចំខ្លួនតាំងម៉ោង5ណែណាចូលលុបមកណាខ្ញុំមិនខ្ញុំមិនខ្ញុំអ្នកស្រែមិនអ្នកឯងទេអញ្ចឹងហ៎យេឲ្យវាក្រោកតាំងម៉ោង5ទម្លាប់អ្នកមានគេងោបគេក្រឹបម៉ោងប៉ុន្មានគេងើបតាំងពីម៉ោង4ហើយវាអ្នកក្រសោះវាកោម៉ោង6ទេហ៎ឲ្យវាងើបតែងខ្លួនតែងអីនេះឲ្យទម្លាប់ល្អពីក្មេងទៅហើយឲ្យគាត់ឲ្យពីក្រោកស្លៀកពាក់ហ្នឹងវាវានៅវាគ្នាយំតាំងម៉ោង4មកហើយកូនឥឡូវដល់ឲ្យវាស៊ីបាយវាចាប់ដើមយំទៀតញ៉ាំបាយអញ្ចឹងហ៎មិនបានញ៉ាំបាយញ៉ាំអីទៅកូនហ៎អត់ញ៉ាំបាយអញ្ចឹងមកឲ្យលូតកពស់លូតអីសោះហ្នឹងអាសាច់ដុំនោះប្រៃអានោះផ្អែមយកអាមួយនោះសាបសូនអាមួយនោះស្អុយងោងសាច់ទឹកចិត្តម្ដាយខ្ញុំប្រាប់វាប្រាប់ទៀតអ្នកឯងដឹងស្រាប់អីទេហ្នឹងហើយសម្លមួយចាននេះនេះសម្លដែលឆ្ងាញ់ជាងគេក្នុងលោកនេះគឺសម្លម្ដាយឯងយល់ទេព្រោះបងដល់ភាពនឿយហត់ភាពតស៊ូលំបាកគ្រប់យ៉ាងក្តីស្រឡាញ់ចូលអីនេះហើយទៅវាស៊ីមិនកើតទៀតហើយត្រូវម្ដាយដែរប្រកាសមើលថែដល់ម្លឹងហាស៊ីមិនកើតមែនកូនឲ្យកូនណាសម្លរបស់ម្ដាយយើងបើទោះបីឆ្ងាញ់មិនឆ្ងាញ់ក៏ដោយយើងទ្រាំលេបទៅណាហើយមើលទៅណាខំធ្វើខ្លួនម្ដាយផងឪពុកផងឃើញទេណាគ្នាខំប្រឹងម្លឹងងើបឡើងដាំតាំងពីតំណាំឲ្យវាស៊ីអាហារធម្មជាតិទេពីតំណាំអាហារធម្មជាតិអញអញអត់បានឡើយអញអត់បានឡើយហើយមិនហ្នឹងមើលខ្ញុំភ្លក់មកកើតទេមកទៅអត់តំណងមែនហ្នឹងណាហើយឯងដាក់ស្អីខ្លះហ្នឹងវាជ័យស្ករធម្មតាហ្នឹងឯងអូងាប់ហើយព្រោះវាថាវាស៊ីវាមិនដែលវាត្រូវ ធម្មតាអំបិលវិជ័យស្ករវាមិនដែរអាលាយទៅរាល់ថ្ងៃយល់ទេ បើហើយវាមិនទៀងទេអាអំបិលបច្ចេកស្ករជួនកាលពេលខ្លះឯអារម្មណ៍ល្អទៅដាក់តិចទៅអដាក់ច្រើនទៅក៏វាធ្ងន់រសជាតិអីចឹងទៅណាខ្ញុំមានអាចកំបាំងមួយ នោះស្អីមកជាអាចកំបាំងអី ម្សៅស៊ុបខ្នាត ទៅទៀតទៅស្អីខ្ញុំ ម្សៅស៊ុបខ្នាតនេះគឺជារូបមន្តផ្សំមកសម្រាប់ជួយសម្រួលដល់មេចុងភៅគ្រប់រូបអាណាព្យាបាលបុរសស្ត្រីដែលជាម្ដាយឪពុកហ្នឹងណាស្លទៅគឺដាក់ម្សៅស៊ុបខ្នាតទៅឆ្ងាញ់ហើយ ខ្នាតខ្នាតហ្នឹងស្អីខ្មែរមែន មែនតើមិនមើលអីអសខ្មែរនេះផលិតផលខ្មែរសុទ្ធនេះ នេះគេសួរច្រើនណាស់មិនបានដាក់ឈ្មោះខ្នាត ខ្នាតហ្នឹងមែន ហ្នឹងហើយ តាមពិតទៅខ្នាតនេះប៉ុន្តែជ្រុលបន្តុកថែមបន្ទក់មួយទៀតទៅជាខ្នាតវិញ អូ ទេក្បួនខ្នាតទៀតហ្នឹងណា អូក្បួនខ្នាតហ្នឹងឯង ហ្នឹងហើយ អីនេះចេះតែចេះដឹងណែម៉ែទៅវិញនេះ ទៅ មកហើយពេលនេះរោគចិត្តខ្លាំងមួយយកឯងរំលោភបាត់ឡើយអួត ហ្នឹង មកអើយ កូនណែ ទៀតហើយអញអើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន តើលោកអ្នកកំពុងជួបបញ្ហាធ្វើម្ហូបឆ្ងាញ់មែនទេ អាមិនជួបម្ហូបបញ្ហាឆ្ងាញ់មិនម្ហូបអត់ឆ្ងាញ់ អាម្ហូបអត់ឆ្ងាញ់ 5 3 4 action តើលោកអ្នកកំពុងជួបបញ្ហាម្ហូបអត់ឆ្ងាញ់មែនទេ នេះកាមេរ៉ានេះ អានេះហ៎ នេះវិញ5 3 1 action តើលោកអ្នកកំពុងជួបបញ្ហាម្ហូបអត់ឆ្ងាញ់មែនទេត្រូវប្តីជេរព្រឹកជេរល្ងាចប្តីបាយក្រៅមានត្រីក្រៅមែនទេ តើលោក ណែនេះណែម្សៅស៊ុបខ្នាតដាក់សមត្ថកប់ជារៀងរាល់ថ្ងៃធ្វើឲ្យម្ហូបលោកអ្នកមានរសជាតិឈ្ងុយឆ្ងាញ់កុំថាឡើយម្ហូបមកពីប្អិនគោមិនឆ្ងាញ់ឈ្នះម្សៅស៊ុបខ្នាតដែរ ប្រឡាក់សាច់ក៏បាន លាក់សាច់ មានលក់នៅណាខ្លះឲ្យប្រាប់គេផង មានលក់នៅផ្សារទំនើបជីបម៉ងឥឡូវ អា តាំងអាម្សៅនំប៉័ងវិជ័យវិឈរមាន តែបើគេរកទិញទៀតទៅធ្វើម៉េច បើទិញតាមលេខទូរស័ព្ទខាងលើនេះងើយទៅងើយទៅលើមកឃើញហ្មងលេខទូរស័ព្ទ ប្រម៉ូទបានបានបាន ប៉ុណ្ណឹងមកបើកលុយបាត់ហើយទេ លុយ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 ស្អីហែងហេ